ខ្ញុំជ្រុលដៃវាយអតូចឡើងឈាមច្រមុះបងប្អូនអរគ្នាដោយសារតែវាឲ្យអាយុយកកង់អគុយខ្ញុំទៅដឹកវាហើយខ្ញុំបានប្រឈប់វាពី team ខ្ញុំហើយវានៅតែហឹងក្បាលមកទៀតបងប្អូនអើយប្រាប់អត់ស្ដាប់ទេអាហ្នឹង បងប្អូនអរគ្នាថ្ងៃនេះលេង challenge ព្រមប្រកួតយក100000ចាំមើល3នាក់ថ្ងៃគេឈ្នះនឹងទទួលបាន100000តោះស្អីលេងទី1អីគេតូចហ៎ចូលថតស្អីគេអាយុតអាយកកង់អញយកទៅដឹកវាមកតអី វាមកខ្ញុំដឹកវាមក ហើយទៅដឹកវាឲ្យស្អុយកង់អញទៅអីអញបានប្រើអីមែនអាយុត វាហាខ្ញុំទៅដឹកវា ហើយអញ្ចឹងឲ្យវាឲ្យចូលរុនក្តាមឲ្យចូលដែរ ខ្ញុំមិននិយាយលុយខំបវាហើយហើយវាមកហើយ ហើយនឹកម៉ែមកវិញតូច បាទ ហើយនឹកម៉េច នឹកស្រីនងខ្ញុំដេកហួរទឹកភ្នែកប៉ាត់ប៉ាត់ហូត អូចឹងឯងមិនមែននឹកធីមថតដើម្បីថតទេ នឹកក៏នឹកដែរខ្លាចបាត់ហ្វេនហ្វេនដែរហ្នឹង មិញឯងនិយាយថានឹកស្រីណងឥឡូវមកថានឹកធីមទៀតហ៎ឡើយនឹកអីឲ្យប្រកាសឲ្យមកហ្នឹង នឹកធីមក៏នឹកសង្សារក៏នឹកដែរ សង្សារចិត្តទៀតទេអត់មែនអត់អូ គេចាំឲ្យថតអើយរឿងភាគ7ថ្ងៃមិញគេថតបានមួយប្លង់ហ្នឹង ដល់ តែអត់ឃើញក្បាលហើយហ្នឹង ខ្ញុំដឹងខុស ហើយឲ្យអញកែសាច់រឿងមកទៀតឡូវហើយលឺដឹងខុសដឹងខុសហ្នឹងឯង ខ្ញុំនៅផ្ទះអត់សុខខ្លាំង អើយដឹងចឹងអើយរៀងមិននៅផ្ទះអត់សុខហ៎ម៉ែដេកបាក់ចិត្តអើនៅផ្ទះ បាក់ចិត្តខ្លាំងនឹកធីម អាចឆ្កែនឹកធីមដែរធ្វើចរិតចឹងហ៎ ដល់ពេលគេហៅមកថាឯងលេងចរិតដល់ពេលគេជប់ហៅមកតាំងធ្វើឯងមករកពេញ មកមិនស្រួលមកដើម្បីស្រីណងហ្នឹង មែនទេមក អត់ទៀត ឥឡូវគេថាគេមកដើម្បីធីមវិញឥឡូវយើងគិតម៉េចឥឡូវជឿវាអត់ អត់ញ៉ៃកិលេចកិលេចខ្លាំងណា មែនណា គួរជឿវាអត់យល់តា អត់ដឹងដែរ ឡើយតើអញគួរជឿអីហ៎អញសួរអីវិញ គួរគួរជឿ ឡើយអញជឿអីម្ដងហ៎ បាទ ឡើយគិតម៉េចបីអ្នកហ្នឹងឡើយឲ្យជឿវាម្ដងហ៎ឡើយ ឲ្យវាកែខ្លួន ដល់មានសម្រាប់ចិត្តតាំងហ្វេនហ្វេនខ្ញុំនឹងហ្វេនហ្វេនឲ្យចូលអត់ទេ បើវាកែខ្លួនអាចនឹងជឿតែបើវាអត់កែខ្លួននៅតែដដែលអត់ជឿទេ ឡើយហ្វេនហ្វេនខមមិនមើលថាឲ្យតើចូលធីមអត់ឡើយអញសួរហ្វេនហ្វេនណា បាទ បើសួរណាគេអត់ដឹងទេណាគេអត់ជឿអីមក នឹងប្រហែលបាត់ហ្វេនហ្វេ បើ ន តូចកិលេចកិលេចពេញណាគេជឿ អើឡើយហ្វេនហ្វេនអើយគួរអត់តើចូលធីមអត់ខ្ញុំសួរចេះវិញបើសិនជាបានអើយតាម100ញាក់ឲ្យចូលធីមមកអីអីអីហ៊ានណា ហ៊ានដឹងបានទេហ្វេនខ្ញុំ តែបើ fan fan ស្អប់អីវិញឯងទៅទេហើយលែងឲ្យចូលណា បាទ ហើយសន្យាតោះចឹង សន្យា អត់មានកលែកក្លោចទេណា ណា តោះចឹងឲ្យតាមមកតោះយើងលេងឆឡែងវិញប៉ិនមិញជាប់វាទៀតអើយឡើយយ៉ាងថតវីដេអូឆឡែងមួយទៀតផុសហ្នឹងចោលសិនណាណាមួយយើងអើយចង់ដឹង comment ហ៎ តែនេះ channel YouTube ផ្ទាល់របស់ខ្ញុំហ៎បងប្អូនអរគ្នាចូលមកជួយ Subscribe ម្នាក់មួយផងដើម្បីឲ្យពួកខ្ញុំមានកម្លាំងចិត្តទុកបង្ហោះរឿងឲ្យបងប្អូនមើលអញ្ចឹងហើយដាក់សញ្ញាកណ្ដឹងទៅដើម្បីឲ្យខ្ញុំផុសទៅបងប្អូនឃើញមុនមុនគេហ្មង។